បាទជម្រាបសួរប្រិយមិត្តបងអូតូហើយស្វាគមន៍មកកាន់វីដេអូ review និង test drive Ford Ranger Wild Truck ឆ្នាំ2023អញ្ចឹងក្នុងវីដេអូថ្ងៃនេះគឺយើងនឹងបើកបង្ហាញអំពីមុខងារ update សំខាន់តើតើវាខុសគ្នាពីជំនាន់មុនត្រង់ណាខ្លះហើយយើងប្រើវានៅពេលណាខ្លះអញ្ចឹងកុំភ្លេចទៅតាមដានដល់ចប់ទាំងអស់គ្នាអូខេប្រិយមិត្តទាំងអស់គ្នាអញ្ចឹងចំណុចដំបូងដែលខ្ញុំចង់អាប់ដេតគឺតាក់ទងជាមួយនឹងម៉ាស៊ីនថ្មីនេះអញ្ចឹងសម្រាប់ Ranger Wild Truck ឆ្នាំ2023ក៏បំពាក់មកជាមួយនឹងម៉ាស៊ីន Mazut Biturbo ទាំងអស់មាន4ស៊ីឡាំងក៏ប៉ុន្តែអាចផលិតកម្លាំងបានរហូតទៅដល់210 PS ជាមួយនឹងកម្លាំងរមួល500 ន្យូតនម៉ែត្រហើយចំណុចពិសេសមួយដែលប្រិយមិត្តទាំងអស់គ្នាប្រហែលជាអត់បានដឹងទេសម្រាប់ម៉ាស៊ីនថ្មីនេះគឺមានបំពាក់មកជាមួយនឹងមុខងារមួយគេហៅថា Anti-Lock Systemអញ្ចឹង anti-lock system ហ្នឹងគឺនៅពេលដែលយើងជិះតាមផ្លូវទោះបីជាយើងដកជើងចេញពី gear ក៏ដោយក៏ឡានមួយនេះវានៅតែរក្សាល្បឿនដដែលមានន័យថាវាអត់ទាន់បន្ថយល្បឿនភ្លាមភ្លាមទេអញ្ចឹងវាជួយកាត់បន្ថយនៅពេលដែលយើងត្រូវការជាន់ gear ឡើងវិញធ្វើឲ្យយើងជួយអន្សមប្រេងបានមួយផ្នែកដែរអញ្ចឹងតាក់ទងជាមួយនឹងម៉ាស៊ីនថ្មីនេះបន្ទាប់ពីខ្ញុំបានទៅ test drive តាំងពីនៅប្រទេសថៃតាំងពីមុនគេចេញលក់អស់ឃើញថាម៉ាស៊ីននេះស្ងាត់ហើយស្ទុះល្អហើយខ្ញុំចង់បញ្ជាក់បន្តិចតាក់ទងជាមួយនឹងស្ថាបត្យកម្មនៅលើម៉ាស៊ីនថ្មីនេះតើហេតុអីបានជាម៉ាស៊ីននេះជាប្រភេទម៉ាស៊ីនមស៊ូតទេក៏ប៉ុន្តែហេតុអីបានវាស្ងាត់អញ្ចឹងចំណុចអាប់ដេតធំគឺដោយសារតែគេបានដូរស្ថាបត្យកម្មនៅក្នុងការទម្រាបម៉ាស៊ីនថ្មីនេះដោយជាក់ស្ដែងម៉ាស៊ីនមស៊ូតកាលពីជំនាន់មុនគឺគេប្រើកង្ហារនឹងតាក់ជាមួយនឹងខ្សែពៀនក៏ប៉ុន្តែសម្រាប់ម៉ាស៊ីនជំនាន់ថ្មីនេះគឺគេប្រើកង្ហារជាប្រភេទអេឡិចត្រូនិកមានន័យថាវាជំនួយដោយម៉ូទ័រអញ្ចឹងម៉ាស៊ីន Biturbo ផលិតកម្លាំង200សេះនេះវាអត់មានបាត់កម្លាំងសេះទេណាទេហើយអីដែលសំខាន់គឺវាជួយឲ្យម៉ាស៊ីនមួយហ្នឹងហត់ស្ងាត់អញ្ចឹងចំណុចដែលអាប់ដេតធំមួយទៀតណាគឺតាក់ទងជាមួយនឹងម៉ាស៊ីនថ្មីនេះគឺគេ design space នៅខាងក្នុងនេះឲ្យទូលាយជាងមុនអញ្ចឹងកាលណាតា space នៅខាងក្នុងនេះទូលាយជាងមុនវាធ្វើឲ្យមានខ្យល់ចូលទៅបញ្ចុះកម្ដៅម៉ាស៊ីនបានល្អអញ្ចឹងដើម្បីកុំឲ្យប្រិយមិត្តទាំងអស់គ្នារងចាំយូរឥឡូវគឺយើងទៅ test drive ទាំងអស់គ្នាโอเคឥឡូវគឺយើងចាប់ផ្ដើម start engine ទាំងអស់គ្នាអញ្ចឹងចំណារអារម្មណ៍នៅពេលដែលយើងចូលមកអង្គុយនៅខាងក្នុង cabin នេះយើងមានអារម្មណ៍ថាម៉ាស៊ីនមួយហ្នឹងគឺវាស្ងាត់ល្អអត់សូវជាឮសម្លេងខ្លាំងដូចម៉ាស៊ីនសូតជំនាន់មុនទេហើយចង់បញ្ជាក់ថាសម្រាប់ Ranger Wild Truck 2023នេះម៉ាស៊ីនរបស់វាគឺជន់មកតាមជើងរបស់យើងហ្មងហើយមួយទៀតនៅពេលដែលយើងហត់ផ្លូវ off road ឯងគឺវាស្មូសល្អវាអត់សូវកខ្វក់ទេអញ្ចឹងតាក់ទងជាមួយនឹងសន្ទុះរបស់ឡាននៅពេលដែលយើងជន់ទៅឡានស្ទុះម៉ាស៊ីនវាគ្រាន់តែជាផ្នែកមួយទេក៏ប៉ុន្តែប្រអប់លេខក៏ចូលរួមចំណែកធំមួយដែរដែលជួយឲ្យឡានរបស់យើងស្ទុះអញ្ចឹងសម្រាប់ Ranger Wild Truck ថ្មីនេះគឺបំពាក់មកជាមួយនឹងប្រអប់លេខ10វគ្គអូតូហើយយើងចង់បើកជាលេខដៃក៏បានដែរហើយសម្រាប់ប្រអប់លេខថ្មីនេះនៅពេលដែលវាដូរពីម្លេះទៅម្លេះគឺស្មូសល្អបើមិនជាយើងបើកនៅលើផ្លូវធម្មតាណាយើងបើកលើផ្លូវធម្មតាយើងសឹងតែអត់ដឹងថាឡានមួយហ្នឹងវាកំពុងទៅដូរលេខទេដោយសារតែពេលវាដូរលេខហ្នឹងគឺស្មូសមែនតើអញ្ចឹងភ្ជាប់គ្នាមកជាមួយនឹងប្រអប់លេខដែលល្អ Ranger Wild Truck 2023ហ្នឹងគឺវាមានគេហៅថាប្រព័ន្ធគ្រប់គ្រងស្ថានភាពផ្លូវថ្មីជាមួយនឹង driving mode ថ្មីពីមុនគឺមានតែនៅលើ Ranger Raptor ទេក៏ប៉ុន្តែសម្រាប់ Ranger Wild Truck ឆ្នាំ2023នេះក៏មានដូចគ្នាហើយនិយាយមកដល់កន្លែង select ball driving mode ខ្ញុំសូមបង្ហាញបន្តិចគឺវាមានរហូតទៅដល់6 driving mode ហើយបន្តិចទៀតខ្ញុំនឹងទៅ test ជាមួយនឹង slippery mode ដែលយើងប្រើសម្រាប់បើកនៅលើផ្លូវល្អទាំងអស់គ្នាโอเคឥឡូវគឺយើងនឹងទៅ test ជាមួយនឹង slippery mode ហើយ slippery mode គឺយើងប្រើវាជាមួយនឹងផ្លូវភក់ឥឡូវខ្ញុំប្រវល់ចូល slippery mode
នេះឥឡូវយើងដល់ផ្លូវល្អហើយអញ្ចឹងយើងអាចដូរ mode driving mode តាមរយៈប៊ូតុងនៅកន្លែងនេះហើយបន្ទាប់មកវានឹងលោតចូលលេខកាបេតាស 4X Auto ណាអញ្ចឹងនៅពេលដែលចូល slippery mode ហើយគឺយើងអាចបើកទៅមុខបានធម្មតាហើយខ្ញុំចង់បញ្ជាក់ថាសម្រាប់ slippery mode ជាទូទៅនៅលើផ្លូវល្អបើទោះបីជាយើងខំជន់ gear ខ្លាំងមិនក៏ដោយក៏ឡានវាអត់វាអត់រោម៉ាស៊ីនខ្លាំងហើយវាសេរីកម្លាំងម៉ាស៊ីនជាមួយនឹងកម្លាំងប្រអប់លេខក៏ដូចជាកម្លាំងច្បាមរបស់ឡានហ្នឹងអត់ឲ្យធ្វើម៉េចកុំឲ្យកង់ហ្នឹងវាទួងកង់ឬមួយក៏កុំឲ្យកង់ល្អអញ្ចឹងទៅអញ្ចឹងហើយគឺយើងអត់បារម្ភទេទោះបីយើងច្រឡំជន់ gear ហ្នឹងខ្លាំងក៏ដោយក៏ឡានក៏វាអត់មានរេទៅខាងណាដែរអញ្ចឹងកន្លែងនេះគឺជា function មួយដែរសុខភាពមែនតើអូខេអញ្ចឹងតាក់ទងជាមួយនឹង driving mode ដូចខ្ញុំបានបញ្ជាក់ជូនអញ្ចឹងគឺមាន6អញ្ចឹងយើងមាន no mode សម្រាប់យើងប្រើប្រចាំថ្ងៃនៅលើផ្លូវធម្មតា eco នឹងជួយសំសាំងតាក់ទងជាមួយនឹង tower hall ហ្នឹងយើងសម្រាប់យើងអូសដងល្មមពីខាងក្រោយហើយតាក់ទងជាមួយ slippery mode ដូចដែលខ្ញុំបានតេសមកអញ្ចឹងគឺយើងបើកនៅលើផ្លូវ L ហើយមួយទៀតតាក់ទងជាមួយនឹង mat aurat mat aurat ក៏ខ្ញុំបានតេសរួចហើយដែរយើងប្រើវានៅលើផ្លូវដែលមានភក់ចំណុចពិសេសរបស់ Mat Aurat Mode ណានៅពេលដែលយើងប្រើវាគឺឡានវានឹងលុកប៉ងក្រោយឲ្យយើងអូតូម៉ាទិចហ្មងដោយសារតឡាននេះវាមានគេហៅថា Electronic Diff Lock អញ្ចឹងវាចេះលុកប៉ងឲ្យយើងអូតូហ្មងហើយចុងក្រោយគឺយើងប្រើ Sun Mode ហ្នឹងគឺសម្រាប់បើកនៅលើផ្លូវដែលមានខ្សាច់អូខេប្រិមត្តទាំងអស់គ្នាអញ្ចឹងខ្ញុំចង់បង្ហាញមុខងារដែលមានប្រយោជន៍មួយតិចគឺតាក់ទងជាមួយនឹង Hear Descent Control អញ្ចឹង Hear Descent Control យើងអាច select ពីអេក្រង់12 inch នេះមកយើងចូលកន្លែង off road បន្ទាប់មកយើងនឹងឃើញសញ្ញា Hear Descent Control ហើយអញ្ចឹង Hear Descent Control នៅពេលដែលយើងដំណើរការមុខងារមួយហ្នឹងយើងអត់ចាំបាច់ត្រូវជន់ហ្វ្រាំងទេដោយសារឡានវានឹងគ្រប់គ្រងលើប្រព័ន្ធទប់លំនឹងហើយវាចេះជន់ហ្វ្រាំងឲ្យយើងអូតូអញ្ចឹងអីដែលយើងត្រូវធ្វើហ្នឹងយើងគ្រាន់តែប្រឡែងជើងទៅអញ្ចឹងឡានវាចេះទប់ហ្វ្រាំងឲ្យយើងអបប្រាំងឲ្យយើងតិចតិចហ្នឹងអញ្ចឹងបើនៅពេលដែលវាចុះចំណោតហើយយើងមានអារម្មណ៍ថាយឺតយើងអាចថែមហ្គែបន្តិចទៅតែបើយើងគិតថាប្រព័ន្ធហ្នឹងគឺអូខេហើយយើងអាចដកជើងចេញបានដូចឥឡូវគឺជើងខ្ញុំមិនបាច់ចាំជន់អបប្រាំងទេហើយនៅក្នុងអេក្រង់នេះយើងអាចមើលបានថាយើងឥឡូវយើងកំពុងតែនៅក្នុងមុំចកោតប៉ុណ្ណាឡានយើងផ្អៀងប៉ុណ្ណាដូចគេអីយើងអាចមើលប៉ុណ្ណឹងបានអូខេតែប៉ុណ្ណឹងមកគឺយើងអាចចុះចំណោតបានដោយសុវត្ថិភាពហើយអូខេប្រិយមិត្តទាំងអស់គ្នាអញ្ចឹងយើងបានចេញពីផ្លូវ off road ឥឡូវយើងឡើងមកផ្លូវ on road វិញហើយខ្ញុំសូម update ពីចំណុចដែលគួរតាក់ទាញមួយណាយើងឃើញថានៅលើឡាន pick up ផ្សេងគឺយើងអាចឃើញមានមុខងារ auto hold ទេក៏ប៉ុន្តែសម្រាប់ Range Rover Wild Truck ឆ្នាំ2023នេះគេបានដាក់ auto hold ចូលអញ្ចឹងតាក់ទងជាមួយនឹង auto hold នៅពេលដែលយើងឈប់យើងអត់ចាំបាច់ត្រូវជន់ហ្វ្រាំងជាប់ទេយើងគ្រាន់តែជន់ហ្វ្រាំងមួយហើយយើងមើលនៅក្នុងកុងទ័រ digital ណាវាលោតសញ្ញាពណ៌បៃតងសញ្ញាហ្វ្រាំងហ្នឹងមានន័យថា auto hold ហើយអញ្ចឹងឡានវានឹងជួយជន់ហ្វ្រាំងឲ្យយើងដោយស្វ័យប្រវត្តិនៅពេលយើងត្រូវការទៅមុខយើងគ្រាន់តែជន់ gear ទៅគឺអូខេហើយអញ្ចឹងអានេះក៏ជាមុខងារសុវត្ថិភាពមួយដែរជាពិសេសគឺសម្រាប់ការបើកផ្លូវស្ទះក្នុងក្រុងហើយភ្ជាប់មកជាមួយគ្នានឹងដែរសម្រាប់ Range Rover Wild Truck ឆ្នាំ2023នេះគឺគេប្រើជាមួយនឹង Frank Dai Electronic ដោយសារតែពីមុនមកសូម្បីតែ Range ជំនាន់មុនក៏ប្រើ Frank Dai Mechanic ដែរមិនដែរថាយើងត្រូវការលើកនៅកន្លែងនេះអញ្ចឹងពេលខ្លះវាតឹងពិបាកលើកតែសម្រាប់ជំនាន់ក្រោយនេះដល់ពេលប្រើ Frank Dai Electronic ចឹងទៅសួរឆ្កឹះតែបន្តិចគឺជាប់ Frank Dai ចឹងហ្មងក៏ប៉ុន្តែអានេះវាមិនមែនជាមុខងារអីដែល update ធំណាស់ណាទេអីដែលខ្ញុំចង់បង្ហាញប្រិយមិត្តទាំងអស់គ្នាហ្នឹងគឺតាក់ទងជាមួយនឹងមុខងារដែល
update ធំមែនទែនសម្រាប់ឆ្នាំនេះ Ford ដាក់ឈ្មោះឲ្យវាថាជា Evasive Steering Assist អញ្ចឹង Evasive Steering Assist ឡានរបស់យើងនៅពេលដែលវាចាប់បានថាមានឧបសគ្គនៅខាងមុខអញ្ចឹងវាមិនត្រឹមតែផ្ដល់សញ្ញាឬមួយក៏ជាន់ហ្វ្រាំងឲ្យយើងអូតូទេក៏ប៉ុន្តែ Ranger Wild Truck នេះគឺចេះគេចចេញពីឧបសគ្គដោយខ្លួនឯងទៀតមានន័យថានៅពេលដែលវាចាប់បានថាមានឧបសគ្គវាមើលផ្លូវមួយចំហៀងទៀតថាអាចគេចបានឡានវាចេះទាញចង្កូតគេចហ្មងនិយាយទៅfunction មួយហ្នឹងគឺពិសេសមែនតើហើយបើតាមដែលដឹងមកគឺអត់មាននៅលើឡានផ្សេងផ្សេងទេពពួក pick up ដូចគ្នាហ្នឹងអញ្ចឹងភ្ជាប់មកជាមួយគ្នាហ្នឹងមានមុខងារដែលស្តៀងគ្នាមួយទៀតយើងហៅវាថាជា pre-collision អញ្ចឹងនៅពេលដែលឡានចាប់បានឧបសគ្គនៅខាងមុខឬមួយក៏មានអ្នកថ្មើរជើងឆ្លងកាត់ផ្លូវឡានវានឹងជូនដំណឹងឲ្យយើងនៅក្នុងអេក្រង់នេះហើយវាចេះជន់ហ្វ្រាំងឲ្យយើងដោយ swipe ប្រវត្តិអញ្ចឹងយើងឃើញថានេះគឺជាមុខងារមួយដែលនៅតែមានប្រយោជន៍មែនទែនសម្រាប់ឆ្នាំ2022ឬមួយក៏ឆ្នាំបន្តបន្តទៀតអូខេអញ្ចឹងបើភ្ជាប់មកជាមួយនឹងមុខងារដែលការពារឧបសគ្គនៅខាងមុខសម្រាប់នៅខាងក្រោយក៏មានដូចគ្នាដែរមុខងារមួយនេះគឺនៅពេលដែលយើងថយមកក្រោយយើងថយឡានមកក្រោយហើយឡានរបស់យើងជិតបុកប៉ះជាមួយនឹងឧបសគ្គឬមួយក៏គ្រោះថ្នាក់អញ្ចឹងឡានវាចេះជន់ហ្វ្រាំងឲ្យយើងអូតូបន្តិចហ្មងRanger 2023មកជាមួយនឹងមុខងារបឡាញ Sport System ដែរអញ្ចឹងតាក់ទងជាមួយនឹងបឡាញ Sport Info System ហ្នឹងនៅពេលដែលមានឡានឬមួយក៏ម៉ូតូផ្សេងបើកមកពីខាងក្រោយដែលយើងមើលអត់ឃើញអញ្ចឹងវានឹងឲ្យសញ្ញាយើងនៅក្នុងកញ្ចក់សងខាងនេះផ្ទាល់តែម្ដងហើយកំណែទម្រង់ធំមួយទៀតគឺតាក់ទងជាមួយនឹង Adaptive Cruise Control ដែលគេបានបន្ថែមមុខងារ Stop and Go ហ្នឹងអញ្ចឹងនៅពេលដែលយើង Cruise Control ឡានរបស់យើងវាមិនត្រឹមតែចេះបន្ថែមបន្ថយល្បឿនទៅតាមឡានខាងមុខទេក៏ប៉ុន្តែបើសិនបើឡានគេឈប់ឡានយើងឈប់ដែរឡានគេទៅមុខឡានយើងក៏វាចេះទៅមុខដែរអីដែលសំខាន់គឺវាចេះរក្សាគម្លាតសុវត្ថិភាពទៀតអញ្ចឹងវារក្សាគម្លាតសុវត្ថិភាពរវាងឡានយើងជាមួយនឹងឡានខាងមុខមកលំមអត់ឲ្យជិតពេកអត់ឲ្យឆ្ងាយពេកទេជាមួយគ្នានឹងដែរដោយសារតែដូចខ្ញុំប្រាប់មុនអញ្ចឹងគឺវាមានមុខងារ Lane Keeping Assist អញ្ចឹងដោយសារតែមានមុខងារ Lane Keeping Assist ឡានរបស់យើងគឺវាចេះទាញចង្កូតចូលកណ្ដាលកន្លងដោយ swipe ប្រវត្តិតែម្ដងអញ្ចឹងហើយនៅពេលដែលយើង Cruise Controlវាជួយសេរីទាំងលបឿនឲ្យយើងហើយវាជួយសេរីទាំងកលោផ្លូវឲ្យយើងទៀតអញ្ចឹងហើយបានជាពេលខ្លះនៅពេលដែលយើងបើក Ford Ranger ឆ្នាំ2023នេះខ្ញុំទានឲ្យ 100% ប្រិយមិត្តទាំងអស់គ្នាប្រកាសជាមានអារម្មណ៍ថាឡានចកូនរៀងញ័រញ័រទាញទាញចកូនអញ្ចឹងក៏ប៉ុន្តែអានេះអត់មានបញ្ហាអីទេដោយសារតែមុខងារ Lane Keeping Assist ហ្នឹងវាកំពុងតែដំណើរការហើយយើងអាចមើលបាននៅក្នុងកុំព្យូទ័រ Digital នេះផ្ទាល់តែម្ដងនៅពេលដែលវាដំណើរការយើងនឹងឃើញសញ្ញាពណ៌បៃតងហើយហើយចង់បញ្ជាក់ថាល្បឿនចាប់ពី60គីឡូម៉ែត្រក្នុងមួយម៉ោងឡើងទៅបាន Land Keeping Assist ហ្នឹងវាធ្វើការនៅក្រោមហ្នឹងគឺអត់មានទេគឺយើងត្រូវសេរីខ្លួនឯងអូខេអញ្ចឹងតាក់ទងជាមួយនឹង Test Drive គឺសូមបង្ហាញប៉ុណ្្នឹងឥឡូវយើងទៅឆែកមើល Interior ទាំងអស់គ្នាថាតើវាមាន Update ចំណុចអីខ្លះអញ្ចឹងខ្ញុំសូមបង្ហាញតាក់ទងជាមួយនឹងចំណុច Update ខ្លះៗពី Interior នៅខាងក្នុងនេះអញ្ចឹងអីដែលជាចំណុច update ធំមួយហើយយើងឃើញថាឡាន pick up ផ្សេងហ្នឹងគឺតាមអត់ទាន់ Ford ទេនៅក្នុងឆ្នាំ2022ហ្នឹងគឺតាក់ទងជាមួយនឹងអេក្រង់បញ្ចូល12 inch នៅកណ្ដាលនេះអញ្ចឹងសម្រាប់អេក្រង់នេះខ្ញុំបានបង្ហាញអំពី feature ទូទៅមួយចំនួនហើយក៏ប៉ុន្តែចង់បញ្ជាក់បន្ថែមទៀតអេក្រង់មួយនេះគឺមានភ្ជាប់មកជាមួយនឹងងារគេហៅថា Ford Sim 4អញ្ចឹង Sim 4ហ្នឹងគឺយើងអាច connect ជាមួយនឹង Apple CarPlay ឬមួយក៏ Android Auto ដោយអត់ចាំបាច់ដោតខ្សែទេដូចឥឡូវហ្នឹងគឺខ្ញុំកំពុងតែ connect ជាមួយនឹង Android Auto អញ្ចឹងគឺយើងអាចប្រើ app នៅលើនេះបានដូចជាចាក់បទចម្រៀងយើងអាចមើល Google Map
ក្រៅតែពីនឹងដែរគឺយើងអាចប្រើទៅលើមុខងារមួយចំនួនទៀតដូចជាមាន sketch tool ហូបឬមួយក៏លេង game នៅក្នុងអេក្រង់នេះផ្ទាល់តែម្ដងជាប់មកជាមួយនឹងអេក្រង់ដែរឡាននេះក៏មានមុខងារបញ្ជាតាមសិលេងដែរមានន័យថាយើងអាចប្រើ voice control បានណាអញ្ចឹងយើងអាចចុចប៊ូតុងសិលេងនៅលើដៃចង្កូតនេះមកអញ្ចឹងយើងអាចបញ្ជាដូចជាដូរសីតុណ្ហភាពបើសិនជាអីតាមដូចគាត់ទៅប្រើសិលេងក៏បានដែរយើងងាកមកផ្នែកនៅខាងក្រោមអេក្រង់នេះបន្តិចអញ្ចឹងយើងនឹងទទួលបាន wireless charge ជាកន្លែងមួយដែលយើងអាចសាក smartphone យើងដោយអត់ចាំបាច់ប្រើខ្សែទេហើយភ្ជាប់មកជាមួយគ្នានឹងវាក៏មានរុនសម្រាប់សាក USB A ជាមួយនឹង USB C ភ្ជាប់មកជាមួយគ្នាដែរអញ្ចឹងយើងងាកមកកញ្ចក់ខាងលើនេះវិញអានេះគឺជាកញ្ចក់ដែលគេហៅថា auto dimming អញ្ចឹងវាកាត់ចំណាំងផ្លាតឬមួយក៏ចំណាំងភ្លើងដែលជះមកពីខាងក្រោយហើយនៅខាងមុខវិញគឺមានកន្លែងដោត USB មួយណាអញ្ចឹងសម្រាប់អ្នកដែលគាត់ទិញកាមេរ៉ាសុវត្ថិភាពយកមក record អត់ចាំបាច់អុសខ្សែមកខាងក្រោយដោត direct នៅកន្លែងហ្នឹងហ្មងអញ្ចឹងវាអត់ញ៉ៃញ៉ៃឡានរបស់យើងយើងងាកមកផ្នែកកុំព្យូទ័រ Digital នេះវិញកុំព្យូទ័រ Digital នេះគឺគេ update ថ្មីទាំងស្រុងដូរការ design ចេញអញ្ចឹងវាដើរតួនាទីសំខាន់នៅក្នុងការបង្ហាញព័ត៌មានលម្អិតតាក់ទងជាមួយនឹងការបើកបររបស់យើងហើយខ្ញុំសូម highlight ពី feature មួយចំនួននៅក្នុងនេះវាបង្ហាញថាឡានរបស់យើងនឹងនៅចំកណ្ដាលកន្លងឬក៏អត់វាប្រាប់យើងថាតើឡាននឹងរក្សាគម្លាតពីខាងមុខនឹងសុវត្ថិភាពឬក៏អត់ហើយបើសិនបើមានសញ្ញា warning អីផ្សេងផ្សេងវានឹងជូនដំណឹងយើងនៅខាងក្នុងនេះដូចជាក់ស្ដែងនៅពេលដែលយើងបើកទៅចិត្តបុកឬមួយក៏ចិត្តប៉ះជាមួយនឹងឡានខាងមុខគឺវាមាន load alert ក្នុងនោះក្រោយពីនោះវាបង្ហាញយើងតាក់ទងជាមួយនឹងមុំចង្កូតឧទាហរណ៍ដូចឥឡូវនេះខ្ញុំប្រវល់ចង្កូតអញ្ចឹងវាប្រាប់ថាយើងកំពុងតែប្រវល់ចង្កូតប្រមាណ degree នៅខាងក្នុងកុំព្យូទ័រ Digital ហ្នឹងយើងងាកមកផ្នែកតាប់ឡូនេះវិញអញ្ចឹងយើងឃើញថាវាសល់ space ដាក់ឯវ៉ាន់ដល់ទៅ3កន្លែងនៅខាងលើសល់ space ដាក់ឯវ៉ាន់ធំកណ្ដាលនេះគេបានកែវាទៅជាកន្លែងដាក់ឯវ៉ាន់មួយដែរហើយនៅខាងក្រោមនេះគឺក៏ជាកន្លែងដាក់ឯវ៉ាន់ដែរក៏ប៉ុន្តែឥឡូវជាចំណុច update ធំដែលភាគច្រើនអ្នកជិះឡាន pick up គាត់ចង់បានគឺកន្លែងដាក់កែវទឹកអញ្ចឹងឥឡូវ Ford គេបានឆ្នៃកន្លែងដាក់កែវទឹកនៅសងខាងទាំងឆ្វេងទាំងស្ដាំប្រកបនៅកន្លែងតាប់ឡូនឹងផ្ទាល់ហើយចំណុចដែរ update ធំមួយទៀតភាគច្រើនដែរអ្នកគាត់ទិញឡាន pick up ចង់បានគឺតាក់ទងជាមួយនឹងម៉ាស៊ីនត្រជាក់នៅខាងក្រោយដែលវាសមជាមួយនឹងលក្ខខណ្ឌអាកាសធាតុនៅស្រុកយើងអញ្ចឹងណាក៏ប៉ុន្តែបន្ថែមមកជាមួយនឹងម៉ាស៊ីនត្រជាក់ក្រោយហ្នឹងគឺគេបាន update ទៅលើហ៊ុនសាក់មួយទៀតតង់ចុង 230V អញ្ចឹងអាចសាក់ជាមួយ laptop បានណាហើយខាងក្រោយហ្នឹងក៏មាន USB A ជាមួយនឹង USB C ដែរដូចទៅនឹងខាងមុខអញ្ចឹងអញ្ចឹងជារួមមកតាក់ទងជាមួយនឹងការ decor នៅខាងក្នុងនេះសម្រាប់ Range Rover Truck 2023គឺគេ design មកជាលក្ខណៈប៉និតទាំងស្រុងដូចជាក់ស្ដែងនៅលើតាប់ឡូទាំងដៃទ្វារស្បែកពុកហ្នឹងគឺយក concept ចេញពី S150 ច្រើនអញ្ចឹងហើយបានយើងមើលទៅវាប្លែកសម្បីតាកលឹកទ្វារជាមួយនឹងកន្លែងម៉ាស៊ីនត្រជាក់នេះក៏ជា concept ដែលចេញមកពី S150 ដែរហើយសម្រាប់កៅអីនេះគឺគេ design មកជាមួយនឹងថ្នេរពណ៌ទឹកក្រូចជាមួយនឹងពាក្យថា Wild Truck ហ្នឹងក៏ដេញចេញពីរបស់ដែរដែលបញ្ជាក់ថានេះគឺជា specRanger Wild Truck ឥឡូវយើងទៅឆែកមើលនៅខាងក្រៅវិញថាតើនៅខាងក្រៅហ្នឹងគឺមានចំណុច update អីខ្លះជាមួយនឹង Wild Truck ឆ្នាំ2023នេះអញ្ចឹងចំណុចដែល update ធំតាក់ទងជាមួយនឹងរូបរាងខាងក្រៅណាគឺថា Ranger 2023នេះដូរទាំងស្រុងថ្មីទាំងស្រុងអញ្ចឹងអីដែលជាចំណុចដែលតាក់ទាញសំខាន់ជាងគេគឺតាក់ទងជាមួយនឹងជាងខាងមុខនេះជាងដែលប្រិយមិត្តទាំងអស់គ្នាកំពុងតែឃើញនេះគេហៅវាថាជា C clamp matrix LED light អញ្ចឹងតាក់ទងជាមួយនឹង matrix LED light គឺវាមានសមត្ថភាពអាចបំភ្លឺផ្លូវឆ្ងាយជាង LED ធម្មតាហើយភ្លឺច្បាស់ជាងក៏ប៉ុន្តែអីដែលកាន់តែពិសេសតាក់ទងជាមួយនឹង matrix LED light គឺវាមានសមត្ថភាពជះពន្លឺចេញពីឡានឬមួយក៏ម៉ូតូដែលមកពីខាងមុខឡានយើងដោយស្វ័យប្រវត្តិតែម្ដងហើយតាក់ទងជាមួយនឹងfog clamp នៅខាងក្រោមក៏ update ឡើងទៅជា LED អស់ដែរអញ្ចឹងតាក់ទងជាមួយសមត្ថភាពនៅក្នុងការបំភ្លឺផ្លូវគឺវាច្បាស់ជាងមុនហើយលក្ខណៈពិសេសមួយរបស់ Ford Ranger Wild Truck
គឺគេ design សំណាញ់ Panna ខាងមុខនេះខ្មៅជាមួយនឹងកាំងពណ៌ខ្មៅអញ្ចឹងតាក់ទងជាមួយនឹងសំណាញ់ Panna នេះគឺវាមានប្រឡោះធំដើម្បីយកខ្យល់ចូលទៅបញ្ចុះកម្ដៅម៉ាស៊ីនបានច្រើនហើយនៅ Chrome logo Ford នេះគឺមានប្រកបមកជាមួយនឹងកាមេរ៉ាខាងមុខនេះហើយមានទឹកបាញ់កាមេរ៉ាដែរអញ្ចឹងកាមេរ៉ាមួយនេះគឺវាដើរតួនាទីជាកាមេរ៉ា360 degree ហើយនៅខាងមុខនេះដែរក៏មានភ្ជាប់មកជាមួយនឹង sensor បើសិនជាយើងរាប់ sensor ទាំងខាងមុខទាំងខាងក្រោយអញ្ចឹងខាងមុខ4ខាងក្រោយ4មានទាំងអស់8គ្រាប់សម្រាប់ជំនួយទៅលើការចុះចតហើយយើងងាកមកផ្នែកខាងក្រោមនេះវិញអញ្ចឹងនៅខាងក្រោមនេះគឺមានកន្លែងសម្រាប់តាក់ខ្សែសដោងអូសឡានចំនួន2សងខាងហ្នឹងអញ្ចឹងគឺវាជួយសម្រួលដែរទៅលើការបើកបោអូសរ៉ូតឥឡូវយើងមកមើលផ្នែកជំហៀងបន្តិចចាំប្រិយមិត្តទាំងអស់គ្នាតាក់ទងជាមួយនឹងរូបរាងសង្ហារបស់ Ranger Wild Truck 2023ដែលប្រិយមិត្តកំពុងតែឃើញនេះត្រូវបានគេយក concept ភាគច្រើនចេញពី S150 អញ្ចឹងហើយបានជាយើងមើលទៅទាំងខាងមុខអីហ្នឹងគឺដូច S150 អញ្ចឹងហើយតាក់ទងជាមួយនឹងយានកង់ថ្មីនេះគឺទំហំ18អីត្រូវបានគេ design update ឲ្យស្អាតជាងមុនក៏ប៉ុន្តែបន្ថែមពីលើអាភាពស្រស់ស្អាតរបស់វាហ្នឹងគឺគេ design មករឹងមាំដើម្បីតម្រូវទៅលើការ off road ច្រើនហើយយើងងាកមកកន្លែងនេះវិញកន្លែងនេះយើងមើលទៅដូច mode ចឹងក៏ប៉ុន្តែក៏វាមាន function ដែរវាមានប្រឡោះដើម្បីយកខ្យល់ចូលទៅបញ្ចុះកម្ដៅម៉ាស៊ីនដូចគ្នាហើយមាន wide time បើក turbo ដែលបញ្ជាក់ថាឡានមួយនេះគឺប្រើម៉ាស៊ីនដែលមាន turbo ផ្លោះយើងងាកមកកញ្ចក់នេះវិញកញ្ចក់នេះគឺជាកញ្ចក់ក្តោបនៅពេលដែលយើងចុច lock ឬមួយក៏ unlock វាចេះក្តោបខ្លួនវាហើយមានប្រកបមកជាមួយនឹងភ្លើងសញ្ញាម៉ាស៊ីននៅកន្លែងនេះក៏ដូចជាកាមេរ៉ា360 degree ដែលគេហៅវាថាជា advanced camera technology ហើយទាំងអស់គ្នាតាក់ទងជាមួយនឹងរូបរាងដែលយើងកំពុងតែឃើញនេះត្រូវបានគេបរិចទាំងតឹងបដោយនឹង50មីលីម៉ែត្របន្ថែមជាមួយនឹងកពស់នេះគឺខ្ពស់ជាងមុនរហូតទៅដល់50មីលីម៉ែត្រអញ្ចឹងហើយធ្វើឲ្យ Wild Truck ថ្មីនេះវាតលាជាងមុនហើយមួយទៀតគឺវាជួយសម្រួលទៅដល់ប្រព័ន្ធជើងក្រោមនឹងឲ្យធ្វើការល្អជាងមុនដែរហើយយើងងាកមកផ្នែកខាងលើបន្តិចកាងកន្លែងនេះគឺយើងអាចចងដឹកឲ្យបានបន្ថែមបានបើសិនបាឡានឹងកំពុងបើកតាមផ្លូវយើងអាចដឹកបាន85គីឡូក្រាមក៏ប៉ុន្តែដូចឥឡូវហ្នឹងគឺយើងមកកន្លែងអញ្ចឹងយើងត្រូវការបោះតង់ដេកពេលយប់នៅខាងលើតំបូលឡាននេះគឺវាអាចទ្រោបទម្ងន់បានរហូតដល់350គីឡូក្រាមអញ្ចឹង update ធូរៗប៉ុណ្ណឹងយើងទៅឆែកមើលផ្នែកខាងក្រោយថាតើវាមានអីពិសេសតោះអូខេអញ្ចឹងនៅផ្នែកខាងក្រោយនេះភាគច្រើនអតិជន Ford អ្នកដែលគាត់ control ឡានប្រភេទ Pickup ណាគាត់ច្រើនសួរថាពេលណាបាន Ford ដាក់ចង្កៀង LED អញ្ចឹងសម្រាប់ឆ្នាំនេះគឺ Ford បានបំពេញបំណងទាំងអស់គ្នាឲ្យដែលគេបានកែ tail light ឬមួយក៏ចង្កៀងខាងក្រោយនេះគឺជាប្រភេទ LED ដែលភ្លឺកាន់តែច្បាស់ជាមួយនឹងភ្លើងសញ្ញានៅកណ្ដាលហើយនៅផ្នែកខាងក្រោយនេះដែរក៏មានរំលេចមកជាមួយនឹង logo Wild Truck Time Wild Truck Post ដែល design មកពណ៌ខ្មៅស្អាតជាងមុនអីដែលជាចំណុច update សំខាន់បន្ទាប់ពី Ford គេបានសភាអតិជនរាប់ពាន់អ្នកជុំវិញពិភពលោកអញ្ចឹងអតិជន Ford ភាគច្រើនគឺគេបាន recommend ឲ្យខាងវិស្វករ Ford design ឈ្នាន់ជើងនៅជំហៀងនេះអញ្ចឹងកាលពីមុននៅពេលដែលយើងត្រូវការឡើងលើគឺយើងត្រូវការជាន់កង់ឡានឡើងណាក៏ប៉ុន្តែសម្រាប់ជំនាន់ថ្មី Wild Truck ជំនាន់ថ្មីនេះមានឈ្នាន់ជើងជំហៀងអញ្ចឹងស្រួលនៅពេលដែលយើងត្រូវការឡើងលើឬមួយក៏យើងត្រូវការឈោងយោយវ៉ាន់នេះយើងអាចជាន់កន្លែងហ្នឹងឡើងតាមនឹងហ្មងអញ្ចឹងកន្លែងនេះគឺជា function មួយដែលមានប្រយោជន៍មែនទែនហើយភ្ជាប់មកជាមួយគ្នានឹងសម្រាប់ Ranger Wild Truck 2023គឺមានកាងខាងក្រោយនេះសម្រាប់ឲ្យយើងតោងឡើងហើយអានេះក៏វាដើរតួនាទីជាកន្លែងមួយដែលយើងចងខ្សែសម្រាប់ដឹកអីវ៉ាន់ដែរហើយសម្បីតាផ្នែកគ្រប់ក្រោយនេះក៏វាមាន function របស់វាដែរហើយចង់បញ្ជាក់ថាសម្រាប់គ្រប់ក្រោយជំនាន់ថ្មីស្រាជាងមុនស្រួលលើកឡើងចុះជាងមុនអញ្ចឹងនៅគ្រប់ក្រោយនេះគឺមានប្រកបជាមួយនឹងកន្លែងសម្រាប់គៀបណាអញ្ចឹងកន្លែងដាក់តាគៀបនេះយើងអាចគៀបឈើនៅកន្លែងនេះហើយសម្រាប់ដាក់គាត់ធ្វើការផ្នែកជាងគាត់អាចគៀបឈើហើយកាត់ឈើនៅលើនឹងផ្ទាល់តែម្ដងអញ្ចឹងអីដែលជាចំណុច update ធំមួយទៀតហើយខ្ញុំគិតថាវាមានប្រយោជន៍មែនទែនសម្រាប់ Ranger នេះ
គឺមិនថាតើអ្នកដែលគាត់ធ្វើការផ្នែកជើងឬមួយក៏អ្នកដែលគាត់ចូលចិត្តដើរលេងនៅក្នុងព្រៃបោះតង់ទេគឺវាមាន power outlet ប្រកបទៅខាងក្រោយហ្នឹងអញ្ចឹងខាងក្រោយហ្នឹងមានព្រីភ្លើងចំនួន2មួយជាដុយ12 volt ហើយមួយទៀតគឺជាដុយដុយមានរន្ធ3ដែលយើងអាចដោតប្របែកមកព្រីភ្លើងរបស់យើងបានណាអញ្ចឹងយើងអាចប្រើជាមួយនឹងគ្រឿងអេឡិចត្រូនិកបានច្រើនទៀតអញ្ចឹងចំណុចមួយនេះគឺខ្ញុំឲ្យពិន្ទុសឹងថា10លើ10ពេញសម្រាប់ Ranger Warshark 2023នេះហើយមួយទៀតតកតងជាមួយនឹងត្រង់ខាងក្រោយនេះគឺថា full of functionality ហ្មងមានន័យថាគឺមានមុខងារប្រើមានប្រយោជន៍ច្រើនខ្ញុំសូមបង្ហាញចំណុចចុងក្រោយមួយទៀតអញ្ចឹងនៅខាងក្រោយនេះគឺមានកន្លែងដែលយើងអាចតាក់ខ្សែចងច្រើនកន្លែងមែនទេ1 2 3អញ្ចឹងមកខាង3ដែលយើងអាចចងខ្សែបានអញ្ចឹងណាអរគុណប្រិយមិត្តទាំងអស់គ្នាអញ្ចឹងខ្ញុំសូមបង្ហាញបន្ថែមទៀតតកតងជាមួយនឹងចំណុចអាប់ដេតទៅលើជើងក្រុមថ្មីរបស់ Ranger Warshark Champ 2023ជា experience ជាក់ស្ដែងជាបទពិសោធន៍ដែលខ្ញុំបានទៅ test drive នៅប្រទេសថៃដោយសារតែខ្ញុំ test drive នៅគ្រប់ស្ថានភាពផ្លូវទាំងអស់យល់ឃើញថាជើងក្រុមថ្មីនេះគឺវាទន់ស្រួលជាងមុនអីដែលជាចំណុចសំខាន់គឺអត់ clean ខ្លួនទេនៅពេលដែលយើងបើកផ្លូវកោងល្បឿនលឿនឬមួយក៏ផ្លូវ off road អញ្ចឹងអីដែលជាចំណុចអាប់ដេតធំគឺគេបានកែតម្រង់គេហៅថា platform ថ្មីទៅលើជើងក្រុមនេះចំណុចអាប់ដេតធំទី1គឺតាក់ទងជាមួយនឹងចន្ទាថ្មី Land Pickup កាលពីឆ្នាំមុនគឺគេប្រើចន្ទា5សន្លឹកក៏ប៉ុន្តែសម្រាប់ Ranger Wild Truck ថ្មីនេះគឺគេប្រើចន្ទានេះតែ4សន្លឹកទេអញ្ចឹងប្រិយមិត្តអាចនឹងគិតថាអូប្រើចន្ទា4សន្លឹកអញ្ចឹងតិចដឹកទៅងន់បានទៅជាងមុនក៏ប៉ុន្តែអត់ទេចន្ទា4សន្លឹកក៏ប៉ុន្តែវានៅតែរក្សាសមត្ថភាពនៅក្នុងការដឹកទៅងន់ជាង1តោនជាមួយនឹងសមត្ថភាពស្ដោង3តោនទៅដែរក៏ប៉ុន្តែអីដែលជាចំណុចល្អសម្រាប់ចន្ទា4សន្លឹកគឺវាធ្វើឲ្យជើងក្រុមនឹងទន់ស្រួលជាងមុនអត់សូវកលាក់ទេជាពិសេសគឺយើងបើកនៅលើផ្លូវអូសរ៉ូតនឹងតែម្ដងអញ្ចឹងកាលពីមុនយើងច្រើនតែនិយាយថាសម្រាប់ឡាន pick up តើតើមានដឹកទំនួននៅខាងក្រោយដាក់អង្គពី3បេបានវាជិះទៅស្រួលក៏ប៉ុន្តែសម្រាប់ Ranger Warshark ថ្មីនេះដោយសារតែគេប្រើជាមួយនឹងចន្ទះ4សន្លឹកអញ្ចឹងហើយបើទោះបីជាយើងជិះម្នាក់ឯងក៏នៅតែមានអារម្មណ៍ថាជើងក្រោមនេះវារត់ទន់ល្អចំណុចដែល update សំខាន់ទី2ប្រិយមិត្តគឺតាក់ទងជាមួយនឹងបូមបូមនឹងគឺយើងមើលឃើញហ្មងអញ្ចឹងតាក់ទងជាមួយនឹងបូមថ្មីកាលពីជំនាន់មុនគេដាក់នៅខាងក្នុងសាក់សៀក៏ប៉ុន្តែសម្រាប់ Wild Truck ជំនាន់ថ្មីនេះគឺគេដាក់បូមនេះនៅខាងក្រៅសាក់សៀឲ្យកែមុំវាទៀតអញ្ចឹងវាធ្វើឲ្យសមត្ថភាពនៅក្នុងការទប់លំនឹងក៏ដូចជាកាត់បន្ថយភាពអលាក់ហ្នឹងគឺបានល្អជាងមុនច្រើនហើយមួយទៀតគឺតាក់ទងជាមួយនឹង Ranger Wild Truck ថ្មីគឺបន្ថែមមកជាមួយនឹងកស៊ូអុកនេះបើយើងអើតមើលទៅគឺឃើញកស៊ូអុកហ្នឹងហ្មងភ្ជាប់មកជាមួយនឹងសាក់សៀហ្នឹងមានមកគូសងខាងឆ្វេងស្ដាំហ្នឹងទួលនទីរបស់វាគឺកាត់បន្ថយការប៉ះទង្គិចរវាងតួសាក់ស៊ីជាមួយនឹងចន្ទាអញ្ចឹងនៅពេលដែលយើងបើកផ្លូវអូសរ៉ូតទៅបីជាចូលក្លុកផ្លូវឡានវាលោតប៉ុណ្ណាក៏ដោយក៏វាកាត់បន្ថយសម្លេងរំខានបានល្អដែរអីដែលសំខាន់វាធ្វើឲ្យប្រព័ន្ធជើងក្រោមនេះប្រើបានយូរជាងមុនអូខេអញ្ចឹងសម្រាប់ Ranger Wild Truck ថ្មីនេះគឺគេប្រើ Frank D 4គ្រាប់ទាំងមុខទាំងខាងក្រោយដែលធ្វើឲ្យសមត្ថភាពនៅក្នុងការជន់ Frank ហ្នឹងល្អជាងមុនក៏ប៉ុន្តែអីដែលជាចំណុចសំខាន់បន្ថែមពីលើ Frank D 4គ្រាប់គឺតាក់ទងជាមួយនឹង function មួយដែលគេហៅវាថាជា electronic brake booster អានេះគឺមានសម្រាប់តែ Ford Ranger Wild Truck ឆ្នាំ2023ទេ electronic brake booster ហ្នឹងគឺវាជួយបន្ថែមកម្លាំងពីលើកម្លាំងដែលយើងជន់ Frank ធម្មតានៅលើ Frank Disc នេះអញ្ចឹងហើយបើទោះបីជាឡានរបស់យើងហ្នឹងបើកលឿនមិនក៏ដោយនៅពេលដែលយើងជន់ Frank ទៅឡានគឺវាអាចទៅឈប់បានលឿនហើយទៅឈប់បានព្រមព្រៀងជាងដែលជាជាងដែលឡានដែលអត់មានប្រព័ន្ធ electronic brake booster អញ្ចឹងហើយបានជាការបើកបរ Ford Ranger Wild Truck នេះគឺយើងអាចនិយាយបានថាវាសុខភាពជាមួយនឹងទំនុកចិត្តជាងយើងបើកឡាន Pick up ដែលអត់មាន function ទាំងអស់ហ្នឹងហើយភ្ជាប់គ្នាមកជាមួយនឹងមុខងារសុខភាពទាំងអស់ហ្នឹងដោយខ្ញុំបញ្ជាក់ជូនពីខាងដើមវីដេអូអញ្ចឹង
វ៉ាត់ឆាក់ឆាម2023គឺមាន sensor ទាំងខាងមុខខាងក្រោយ8គ្រាប់ដែលជួយបន្ថែមទៅលើប្រព័ន្ធសុវត្ថិភាពក៏ដូចជាកាមេរ៉ា360 degree ដែលគេហៅថា advanced OG អូខេប្រិយមិត្តទាំងអស់គ្នាហើយចង់បញ្ជាក់ថាសម្រាប់ Ranger Watch ឆ្នាំ2023នេះគឺមានទាំងអស់ចំនួន6ពណ៌ឲ្យជ្រើសរើសណាមានដូចជាពណ៌សខ្មៅប្រផេះទឹកប្រាក់ពណ៌លឿងទុំហើយនឹងមានពណ៌ចុងក្រោយមួយទៀតហ្នឹងគេហៅថាពណ៌ទឹកក្រូចហើយសម្រាប់តម្លៃនៅស្រុកខ្មែរយើងចេញពី Ford Cambodia គឺតម្លៃ 58,500 ដុល្លារទាំងអស់គ្នានៅពេលដែលទិញ Ranger Watch ចេញពីក្រុមហ៊ុនគឺនឹងមានជាមួយនឹងការធានា3ឆ្នាំឬមួយក៏100,000គីឡូជាមួយនឹងសេវាកម្មថែទាំរថយន្ត1ឆ្នាំឬមួយក៏20,000គីឡូជាពិសេសគឺមានសេវាកម្មជួសជុលចល័ត24ម៉ោងនៅទូទាំងប្រទេសកម្ពុជាតែម្ដងជាមួយគ្នានឹងដែរ Ford ក៏មានសេវាកម្ម Trade In Service ដែលប្រិយមិត្តទាំងអស់គ្នាអាចយកឡានចាស់យកទៅដូរយកឡានថ្មីបានហើយចុងក្រោយគឺអតិថិជន25ខេត្តក្រុងអាចបង់រំលោះជាមួយនឹង Ranger Watch Truck នេះបានយ៉ាងងាយស្រួលតែម្ដងអញ្ចឹងអរគុណច្រើនមែនទែនសម្រាប់ប្រិយមិត្តដែលទស្សនាវីដេអូមួយនេះកុំភ្លេចចុច Follow Page និង Subscribe Channel Avan Auto មួយផងអរគុណជួបគ្នានៅក្នុងវីដេអូ Review ក្រោយៗទៀតជម្រាបលាបាយបាយ